ទស្សនិកជនតាមដានទស្សនាជាបន្តចាថ្ងៃនេះគឺជាខួបអនុស្សាវរីយ៍លើកទី27នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991 23តុលា2018ចានៅថ្ងៃនេះ CNC មានកិត្តិយសសូមចាក់ផ្សាយនៅកិច្ចសម្ភាសន៍ដាច់មុខជាមួយនឹងអាយដាមបាយរដ្ឋមន្ត្រីហៅនំហងនិងជាអតីតសមាជិកឧត្តមក្រុមប្រឹក្សាកម្ពុជាហៅកាត់ថា SNC ជុំវិញខួបអនុស្សាវរីយ៍លើកទី27នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅកិច្ចសម្ភាសន៍នេះក្នុងឱកាសខួបនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991ខ្ញុំបានសម្ភាសជាមួយនឹងអាយដាមឧបនាយករដ្ឋមន្ត្រីហៅនំហុងដោយសារអាយដាមឧបនាយករដ្ឋមន្ត្រីតាំងពីជាង2ទសវត្សរ៍មកហើយយើងខ្ញុំក៏ដូចជាប្រជាជនកម្ពុជាបានតាមដាននិងដឹងច្បាស់ថាអាយដាមឧបនាយករដ្ឋមន្ត្រីជាអិសរាជជនមួយរូបបានអមសម្ដេចអគ្គមហាសេនាបតីតេជោក្នុងកិច្ចចរចាដំណោះស្រាយនយោបាយនៃចំនួននៅកម្ពុជាតាំងពី2ធ្នូឆ្នាំ1987នៅហ្វែអង់តាដឺន័រប្រទេសបារាំងជាប់រហូតដល់ថ្ងៃបញ្ចប់ការចរចាដែលអាយដាមឧបនាយករដ្ឋមន្ត្រីបានចុះហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991ស្ដីពីដំណោះស្រាយនយោបាយរួមនៅកម្ពុជាក្រោយពីជាអ្នកចុះហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយអាយដាមឧបនាយករដ្ឋមន្ត្រីក៏ជាសមាជិកឧត្តមក្រុមប្រឹក្សាជាតិជាន់ខ្ពស់ដែលហៅកាត់ថា SNC ក្នុងរយៈពេលអ៊ុនតាក់ពីឆ្នាំ1991ដល់ឆ្នាំ1993ដើម្បីអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងខ្ញុំក៏បានដឹងដែរថាមុនកិច្ចចរចាផ្លូវការរវាងសម្ដេចអគ្គមហាសេនាបតីតេជោជាមួយនឹងព្រះវររាជបិតាព្រះបរមរតនកោដ្ឋឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏បានដឹកនាំឧត្តមមន្ត្រីនៃរដ្ឋកម្ពុជាទៅប្រជុំជីមវ័នជីមធូនិង IMC រវាងសាធារណរដ្ឋកម្ពុជានិងរដ្ឋាភិបាលត្រីភាគីនិងអាស៊ាននៅឥណ្ឌូនេស៊ីដើម្បីឈានទៅរកកិច្ចចរចាផ្លូវការមុននឹងឆ្លើយសំណួរឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាបើគ្មានសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនទេក៏អត់មានកិច្ចព្រមព្រៀងក្រុងប៉ារីសដែរដោយសារសម្ដេចតេជោជាអ្នកស្នើសុំជួបព្រះវររាជបិតាព្រះបរមរតនកោដ្ឋនរោត្តម សីហនុ ដើម្បីរកដំណោះស្រាយនយោបាយនៅកម្ពុជានិងបង្រួបបង្រួមជាតិថ្ងៃនេះដោយសារតែរឿងកិច្ចចរចាទីក្រុងប៉ារីសថ្ងៃ23ដុល្លារឆ្នាំ1991អាដាមគឺជាសាក្សីប្រវត្តិសាស្ត្រមួយដ៏សំខាន់ក្នុងកិច្ចចរចានៃការចូលរួមនៅក្នុងកិច្ចព្រមព្រៀងនេះហើយខ្ញុំបាទចង់ដឹងថាអញ្ចេះថាតើសារបាននៃសាច់រឿងកិច្ចព្រមព្រៀងនេះមានចំណុចសំខាន់កន្លែងណាខ្លះហើយទី2អ៊ុនតាក់បានបំពេញនៅការកិច្ចព្រមព្រៀងនេះបានពេញលេញឬយ៉ាងណាសូមអាដាមជួយជម្រាបដល់ទូតនិជនណាសូមអាដាមខ្ញុំមុននឹងស្ដារសម្បូរនេះខ្ញុំសូមបញ្ជាក់ថាមុននឹងបានចូលរួមកិច្ចចរចាទីក្រុងប៉ារីសដោយសារមានកិត្តិយសដែលអមសម្រាប់ជាប់តាំងពីដំបូងរហូតដល់ចប់ខ្ញុំចូលរួមកិច្ចចរចានេះរៀបចំកិច្ចចរចាតាំងពីខ្ញុំធ្វើអគ្គរដ្ឋទូតនៅទីក្រុងមូស្គូនោះណាចូលមកប្រជុំនៅគេថាជីមវ័នគឺមានការប្រជុំនៅជាអតាទី1រវាងរដ្ឋកម្ពុជាទៅអាស៊ានទាំង9ហ្នឹងហើយនឹងរដ្ឋាភិបាលទៅភាគីនៅខែកក្កដា1988ទី2ចូលប្រជុំជីម2មានការប្រជុំនៅកក្កដាលើកទី2ខែកុម្ភៈ89ហើយចូលមកបន្តមកប្រជុំ IMC ដែលការប្រជុំការប្រកាសពីកម្ពុជាបាទហើយនៅមុននឹងកាត់ចរចាសម្រាប់ធ្វើកូនណាវេដាព្រះបរមរាជកោដ្ឋឆ្នាំ87នោះខែ2ធ្នូឆ្នាំ87នោះខ្ញុំទៅមូស្គូខ្ញុំមកទីក្រុងប៉ារីសញឹកជាប់ចន្ទដល់ដើម្បីរៀបចំការប្រជុំនេះហើយលោកអតីតធានយុទ្ធសាស្ត្រអាស៊ីនៅប្រទេសបារាំងនៅសួនកៅប្រទេសបារាំងនោះក៏បានទទួលស្គាល់ពីថ្មីនេះក៏បានទទួលស្គាល់ថាគាត់បានទៅទីក្រុងមូស្គូទៅជួបមួយខ្ញុំដើម្បីរៀបចំការចរចាសន្តិភាពនេះសំណួរដើម្បីឆ្លើយសំណួរនេះខ្ញុំសូមបញ្ជាក់ថាក្នុងការឆ្លើយសំណួររបស់លោកវិชัយនេះ ខ
ខ្ញុំនិយាយតែពីកិច្ចព្រមព្រៀងបរិសុទ្ធសាស្ត្រយោងដល់មាត្រារបស់កិច្ចព្រមព្រៀងមិននិយាយពីទិដ្ឋភាពនយោបាយទេខ្ញុំនិយាយតែពីទិដ្ឋភាពយើងមិនអាចនិយាយតែបច្ចេកទេសទិដ្ឋភាពដែលផ្លូវច្បាប់នោះមាត្រាទាំងឡាយរបស់កិច្ចព្រមព្រៀងកម្ពុជាហើយកិច្ចព្រមព្រៀងកម្ពុជាមានកិច្ចព្រមព្រៀងសំខាន់3ជាមួយកិច្ចព្រមព្រៀងដំណោះស្រាយនយោបាយនៅចំនួននៅកម្ពុជាគឺកិច្ចព្រមព្រៀងសំខាន់ជាងគេកិច្ចព្រមព្រៀងសំខាន់មួយទៀតកិច្ចព្រមព្រៀងអំពីការធានាឯករាជ្យអធិបតេយ្យភាពនិងពន្ធភាពទឹកដីកម្ពុជាទីនេះទី3កិច្ចព្រមព្រៀងមួយអំពីការកសាងជាឡើងវិញនឹងចាប់ព្រោះចាំហើយយើងចាប់បាយយើងខ្ញុំនិយាយតែកិច្ចព្រមព្រៀងពីរសំខាន់នេះទី1កិច្ចព្រមព្រៀងអំពីដំណោះស្រាយនយោបាយនៅចំនួននៅកម្ពុជានេះសំខាន់បំផុតមានកត្តា3មានកត្តា3ចំណុច3ដែលសំខាន់បំផុតទី1គឺត្រូវដល់កងទ័ពបរទេសចេញពីកម្ពុជាពីនោះគេដឹងហើយណាក៏ដឹងថាគេចង់និយាយថាកងទ័ពវៀតណាមប៉ុន្តែក្នុងកិច្ចចរចាគេរកនៅរូបមន្តសម្បទានទៅវិញទៅមកគេប្រែថាកងទ័ពបរទេសគឺប្រែកងទ័ពវៀតណាមចំណាបាទប៉ុន្តែដល់អន្តរដល់កម្ពុជាអត់មានកងទ័ពវៀតណាមទេតែសហរដ្ឋកម្ពុជាដល់តាំងពីឆ្នាំ1985រហូតដល់1989គឺចប់ពីនោះអស់កងទ័ពវៀតណាមតែសហរដ្ឋកម្ពុជានោះយើងពង្រឹងកងទ័ពយើងបានជាបណ្ដាយើងដកមកឆ្នាំទីទៅដល់ក្នុង85 86ទៅដល់ក្នុង5ឆ្នាំដកអស់ប៉ុន្តែមកអត់មានកងទ័ពវៀតណាមទេតែអន្តរមិនបានបំពេញកត្តានេះទេប៉ុន្តែមិនមែនកំហុសរបស់អន្តរទេដោយសារកត្តាសត្វជាមិនបាត់ដោយសារអត់មានហ្មងថាអត់មានចំណុចទី2ដែលសំខាន់នៅក្នុងអាណិកទី2គឺថាឧបសម្ព័ន្ធទី2គឺការដាក់អាវុធទៅពីទីចំនួននេះចំណុចជាសំខាន់បំផុតដល់កងទ័ពប្រជាមានរដ្ឋកម្ពុជាពេលនោះថារដ្ឋាភិបាលកម្ពុជានៅព្រំថារដ្ឋកម្ពុជាពេលនោះរដ្ឋាភិបាលkiaគេនឹងដកហើយចាប់ដកបដាខ្លះហើយក៏ប៉ុន្តែខ្មែរក្រមអត់ដកប៉ុន្តែក៏អត់ហ៊ានធ្វើអីអត់មិនហ៊ានធ្វើអីហើយមិនរកដំណោះស្រាយបាននេះជាចំណុចមួយសំខាន់ចំណុច2នេះជាចំណុចមូលដ្ឋានដើម្បីឈានទៅការបោះឆ្នោតតែចំណុចសំខាន់ទី3របស់កិច្ចព្រមព្រៀងនៃដំណោះស្រាយនយោបាយកម្ពុជាកត្តា3នេះគឺថាដល់កងទ័ពបរទេសពីកម្ពុជាទី3ដល់អាវុធពីភាគីចំនួនទី3គឺបោះឆ្នោតហើយកត្តា2នេះដល់កងទ័ពបរទេសចេញផុតកណ្ដាលនៅកម្ពុជាមានកងទ័ពបរទេសកម្ពុជាដល់អាវុធពីភាគីទាំងហ្នឹងដើម្បីបង្កនៅលក្ខណៈសម្បត្តិបង្កនៅលក្ខខណ្ឌសន្តិសុខសន្តិភាពដើម្បីបោះឆ្នោតក៏ប៉ុន្តែមកខំប្រព័ន្ធដល់អាវុធទេណាហើយក៏ប៉ុន្តែគឺជាយ៉ាងនេះទៅអន្តររៀបចំការបោះឆ្នោតបានដែរពិតមែនជាមិនបានល្អទាំងស្រុង 100% ក៏បានរៀបចំការបោះឆ្នោតបានគួរសមដែរបាទនេះជាមួយបើតាយើងតែទទួលស្គាល់ដែរដោយឡែកអាដាមបកនាយករដ្ឋមន្ត្រីពាក់ព័ន្ធទៅនឹងសំណួរទី2យើងចង់ដឹងថាតើរដ្ឋនៅប្រទេសដែលចុះកិច្ចព្រមព្រៀងជារដ្ឋហត្ថលេខីនេះតើមានសិទ្ធិលុបដៃក្នុងកិច្ចការនយោបាយរបស់កម្ពុជារបស់យើងទេទី2យើងត្រឡប់មកវិញថាដោយសារមានការវិវត្តចុងក្រោយព័ត៌មានថាមានការស្នើសុំយោងនៅការអនុវត្តនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដើម្បីដោះស្រាយស្ថានភាពនយោបាយនៅកម្ពុជាតើអាដាមយល់ឃើញយ៉ាងម៉េចដែរបាទខ្ញុំដឹងមុនដល់ថ្ងៃ$23នេះគឺថាមានការនិយាយច្រើនការវិភាគច្រើនអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសបន្ទាប់មកក៏មានការស្នើសុំឲ្យប្រទេសហត្ថលេខីធ្វើអន្តរាគមន៍មកដោះស្រាយបញ្ហាពីការនយោបាយកម្ពុជាមានការវិភាគជាច្រើនយកកិច្ចព្រមព្រៀងប៉ារីសនេះខ្ញុំមិនឆ្លើយតបជាទិដ្ឋភាពនយោបាយទេខ្ញុំសូមយកលើតែមេត្រាកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាខ្ញុំដោយសារជាអ្នកចូលរួមតាំងពីរយៈពេលទៅតាំងពីមករហូតដល់ចាប់ការបោះឆ្នោតអន្តរបានសូមចប់នេះគឺថាក្នុង5-6ឆ្នាំហ្នឹងជាប់រត់នឹងខ្ញុំសូមផ្អែកលើតែកិច្ចព្រមព្រៀងតាមមេត្រារបស់កិច្ចព្រមព្រៀងទី1មេត្រាសូមមើលមេត្រាដោយសារច្រើនខ្ញុំមិនចាំទេខ្ញុំមើលគឺថាអំពីកិច្ចព្រមព្រៀងដំណោះស្រាយនយោបាយជាមួយកម្ពុជាមេត្រាទី18ទី2មេត្រាទី2និងមេត្រាទី4របស់កិច្ចព្រមព្រៀងអំពីការការពារឯករាជ្យអធិបតេយ្យពលរដ្ឋភាពនៅកម្ពុជាមេត្រា2មេត្រា3មេត្រា2និងមេត្រា4បានបញ្ជាក់ថាភាគីចុះហត្ថលេខីត្រូវតែគោរពឯករាជ្យអធិបតេយ្យភាពនិងពលរដ្ឋភាពទឹកដីរបស់កម្ពុជាយើងបាទបញ្ជាក់មេត្រាបញ្ជាក់នៅក្នុងហ្នឹងចឹងហើយ
មាត្រាទី2កថាខណ្ឌទី2របស់កិច្ចព្រមព្រៀងអំពីឯករាជ្យអធិបតេយ្យប្រទេសកម្ពុជាគេបានបញ្ជាក់ថាភាគីចុះលេខីមិនជាតិជ័យទៅកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបាទទេវាមានតែចឹងបានបញ្ជាក់ថាភាគីទាំងអស់មិនទៅជាតិជ័យទៅការកម្ពុជាទេណាហើយចំណុចមួយដែលសំខាន់ទៀតអន្តៈក្នុងបុព្វកថារបស់កិច្ចព្រមព្រៀងអំពីដំណោះស្រាយនយោបាយកម្ពុជានេះបាននិយាយថាអន្តៈដែលជាឧបករណ៍មួយរបស់អង្គការសហជាតិដើម្បីអនុវត្តកិច្ចព្រមព្រៀងនេះក៏ត្រូវតែគោរពអធិបតេយ្យរបស់កម្ពុជាដែរក្នុងបុព្វកថារបស់កិច្ចព្រមព្រៀងប៉ារីសអំពីដំណោះស្រាយនយោបាយគឺថាមានតែទាំងអស់នេះបញ្ជាក់ថាប្រទេសហត្ថលេខីមិនត្រូវជាតិជ័យគោលកិច្ចការកម្ពុជាទៅគោរពអធិបតេយ្យភាពរបស់កម្ពុជាហើយតបจากអន្តៈក៏ត្រូវតែគោរពអធិបតេយ្យរបស់កម្ពុជាឯកកម្ពុជាមិនជាតិជ័យកិច្ចការផ្ទៃក្នុងកម្ពុជាទៅគេបញ្ជាក់បានដូចនេះតែហើយបានឡងមិនមានការស្នើសុំទៅនៅពេលចុះលេខីព្រមទាំងគុំដោះស្រាយបញ្ហាពីការជួយបាយកម្ពុជាមិនមានការឆ្លើយតបណាមួយទេមិនបានថាពេលទៅនោះគឺមិនមានធ្វើខុសពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេបាទអាដាមដោយសារសំណួរចុងក្រោយយើងចង់ដឹងថាតើសូមបញ្ជាក់ចំណុចនេះចំណុចដែលបញ្ជាក់ថាកុំឲ្យនយោបាយនិងការប្រព្រឹត្តទៅការមួយសម្រាប់មកវិញនេះមានការជជែកច្រើនដងណាស់ហើយជជែកយ៉ាងក្តៅបំផុតចំណុចដែលជួហ៊ុនសែនបានតវ៉ាយ៉ាងខ្លាំងក្លាយ៉ាងច្រើនដងបំផុតហើយខ្លួនខ្ញុំផ្ទាល់នៅខែណែឧសភនៅខែណែសីហាពេញមួយខែពីឧត្តមប្រជុំឧត្តមមន្ត្រីនៅទីក្រុងប៉ារីសពេលនោះខ្ញុំជារដ្ឋមន្ត្រីការបរទេសហើយខ្ញុំប្រជុំមួយខែគត់ទៅប៉ារីសហ្នឹងទៅជែកបញ្ហាហ្នឹងខ្លាំងណាស់បញ្ហាចំណុចហ្នឹងយើងចង់ដាក់ពាក្យសម្ដែងដៃជូភាគីរដ្ឋាភិបាលចង់ដាក់កុំឲ្យរបបខ្មែរក្រហមវិលត្រឡប់វិញគេដាក់ឲ្យចំចឹងហ្មងបាទដាក់ចំចឹងហ្មងប៉ុន្តែដល់មានការដូចខ្ញុំនិយាយមិញអញ្ចឹងការចរចាទៅវាទៅការសម្បទានទៅវិញទៅមកយើងក៏យកព្រមមកដាក់ហ្នឹងទៅបាទដាក់ហ្នឹងពិតមែនមានមេត្រាពី3ទៀតមេត្រាពី3ទៀតបានដាក់ថាពីដែលកិច្ចព្រមព្រៀងដំណោះស្រាយនយោបាយកម្ពុជាមេត្រា15កថាខណ្ឌ2ចំណុច A មិន A អក្សរ A ណាហើយទី2មេត្រាទី3កថាខណ្ឌទី2ចំណុច A និងចំណុចទី3នៃកិច្ចព្រមព្រៀងអំពីឯករាជ្យអធិបតេយ្យរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាកម្ពុជាដាច់ណានឹងមិនធ្វើឲ្យរបបនយោបាយនិងការប្រព្រឹត្តអតីតកាលសម្រាប់មកវិញគេបានដាក់បញ្ជាក់អញ្ចឹងមិនឲ្យវិលត្រឡប់វិញនៅកម្ពុជាយើងហើយដើម្បីបានគេដាក់ហ្នឹងហើយវិញមេត្រានោះមានន័យថាម៉េចមេត្រាទាំងពីរនោះមានន័យថាម៉េចដោយសារបុព្វកថានៃកិច្ចព្រមព្រៀងអំពីដំណោះស្រាយនយោបាយនៅកម្ពុជាបានបញ្ជាក់ដូចតនេះខ្ញុំសូមអានបុព្វកថានេះអំពីកិច្ចព្រមព្រៀងនិយាយថាដោយទទួលស្គាល់ប្រវត្តិសាស្ត្រនៃវិសោធនយុទ្ធកម្មថ្មីនៅកម្ពុជានឹងធ្វើយ៉ាងណាកុំឲ្យនយោបាយនិងការប្រព្រឹត្តអតីតកាលវិលត្រឡប់មកវិញដូច្នេះបុព្វកថានេះគឺយោងទៅប្រវត្តិសាស្ត្រសោធនយុទ្ធកម្មថ្មីមានន័យថាប្រវត្តិថ្ងៃក្រហមនឹងហើយបានមានមេត្រា2នេះថាបណ្ដាមាននយោបាយនិងការប្រព្រឹត្តអតីតកាលវិលត្រឡប់មកវិញបាទនេះវាច្បាស់ហើយเป็นការបកស្រាយយសែនលើបញ្ហានេះហើយដោយសារយើងអនុវត្តនៅមេត្រាទាំងអស់នេះមិនឲ្យនយោបាយនិងការប្រព្រឹត្តទៅការវិលត្រឡប់បាននៅខែកក្កដា1994រដ្ឋសភាយើងបានអនុម័តជាឯកច្ឆន្ទដាក់ខ្មែរក្រហមនៅក្រៅច្បាប់ហើយពេលនេះខ្មែរក្រហមនៅតស៊ូនៅឡើយក្រោយពីកិច្ចបោះឆ្នោត93ហើយខ្មែរក្រហមនៅបន្តវាយប្រហារកងទ័ពជាតិរបស់យើងកងទ័ពជាតិរបស់យើងទៀតតទៅពលខែវិច្ឆិកា1998បានមាននយោបាយស្ទះរបស់ម៉ៃយាជូបាននាំមកនៅសន្តិភាពរហូតដល់សប្តាហ៍នេះស្ថិរភាពនយោបាយរហូតដល់សប្តាហ៍នេះដូច្នេះ
យើងបានប្រព្រឹត្តនៅកិច្ចព្រមព្រៀងនេះបានពីនេះហើយបញ្ហានេះខ្ញុំចង់និយាយជាទៀតដោយសារយើងទៅបញ្ហាកុំឲ្យនយោបាយនឹងការប្រព្រឹត្តអតីតកាលវិញត្រឡប់មកវិញបានពីនេះគេមិនឥឡូវនេះមានក្រុមប្រឹក្សាសិទ្ធិមនុស្សប៉ុន្តែចំណុចនេះមានគណៈកម្មការសិទ្ធិមនុស្សរបស់អង្គការជាតិបានបញ្ជាក់ថាមាត្រា1ចំមិនចាំអូមានពីមាត្រា2មាត្រា2មាត្រា17អំពីកិច្ចព្រមព្រៀងនយោបាយដំណោះស្រាយនយោបាយចំនួនកម្ពុជាមាត្រាទី3កថាខាតខណ្ឌ3កិច្ចព្រមព្រៀងអំពីឯករាជ្យអធិបតេយ្យកម្ពុជាបានបញ្ជាក់ថាគណៈកម្មការសិទ្ធិមនុស្សរបស់អង្គការជាតិចាត់តាំងយ៉ាងធ្វើរបាយការណ៍ពិសេសអំពីសិទ្ធិមនុស្សក្នុងករណីចាំបាច់នេះខ្ញុំសូមបញ្ជាក់នៅករណីចាំបាច់ក៏ប៉ុន្តែពីរដ្ឋបាលកម្ពុជាចាំបាច់គឺមិនចាំបាច់យើងទទួលស្គាល់ឲ្យគេមកគឺគាត់មានន័យថាជាសុខសន្តិមួយរបស់រដ្ឋាភិបាលដើម្បីជួយយ៉ាងម៉េចឲ្យយើងកែលម្អតែមនុស្សជាបណ្ដាបន្តទៀតយើងទទួលស្គាល់ថាសិទ្ធិមនុស្សនៅកម្ពុជាមិនមែនល្អ 100% ទេប៉ុន្តែយើងមានសុខសន្តិទទួលនៅរបាយការណ៍ពិសេសទូឲ្យមានការិយាល័យសិទ្ធិមនុស្សនៅភ្នំពេញរបស់ដំណើរការសិទ្ធិមនុស្សនៅភ្នំពេញព្រោះអត់មានចែងក្នុងកិច្ចព្រមព្រៀងណាឲ្យមានការិយាល័យហ្នឹងប៉ុន្តែយើងសូមចិត្តឲ្យមានយើងសូមចិត្តឲ្យមានអ្នកធ្វើរបាយការណ៍ពិសេសគេដាក់ក្នុងករណីចាំបាច់ទៅពេលហ្នឹងក៏ទៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីបោះឆ្នោតហើយឆ្នាំ2013គឺរដ្ឋបាលពីនេះបានបញ្ជាក់ថាមិនចាំបាច់ទេព្រោះអត់មានដល់សប្តាហ៍ណាដូច្នេះគឺជាសុខចន្ទៈបរិយាបាលដើម្បីធ្វើកន្លងរឿងទៀតការលម្អសិទ្ធិមនុស្សកម្ពុជាជាបណ្ដាបណ្ដាឲ្យកាន់តែល្អទៅបាទអរគុណច្រើនណាស់មកបានជ្រាបទៅអរគុណច្រើនបាទ